រដ្ឋមានការព្រួយបារម្ភខណៈព្រះពុទ្ធបដិមាខ្នាតជាក់នៅឈៀងម៉ៃដាច់ប្រកេះធ្លាក់ដល់ដីស្ដែងស្ដែងឥទ្ធិពលនៃព្យុះទីហ្វុងយ៉ាជីបង្កឲ្យមានគ្រោះធម្មជាតិទឹកជំនន់និងបំណាក់ដីរាប់សិបកន្លែងទាំងនៅប្រទេសឡាវមីយ៉ាន់ម៉ាវៀតណាមនិងថៃជាដើមគ្រោះធម្មជាតិលើកនេះជាគ្រោះកាចមិនធម្មតាដោយបើកការវាយប្រហារបំផ្លិចបំផ្លាញសម្លាប់ជីវិតមនុស្សសត្វដោយមិនរើសមុខឡើយហើយសូម្បីតែទីកន្លែងសក្ការៈបូជាដូចជាព្រះវិហារវត្តអារាមអាស្រមអ្នកតានិងព្រះពុទ្ធបដិមាជាដើមជាក់ស្ដែងបើតាមការចុះផ្សាយរបស់សារព័ត៌មានថៃ The Nation បានឲ្យដឹងថាព្រះពុទ្ធបដិមាព្រះអង្គព្រះនិព្វានខ្នាតយៈប្រវែង60ម៉ែត្រនៅវត្តប្រាថាតដោយសាកិតដែលជាវត្តមួយដ៏ល្បីបំផុតប្រចាំខេត្តឈៀងម៉ៃបានរលំបាក់ប្រកេះធ្លាក់ចុះកាលពីព្រឹកថ្ងៃសុក្របន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងជាច្រើនថ្ងៃជំរុញឲ្យអាជ្ញាធរប្រកាសត្រូវបានបិទទីតាំងនោះដើម្បីបង្ការគ្រោះថ្នាក់និងរៀបចំផែនការជួសជុលដំបូងឡើយព្រះចៅអធិការវត្តមួយនេះបានព្យាយាមលាក់បាំងហេតុការណ៍ដែលកើតឡើងពីសាធារណជនដោយបានយកផ្ទាំងតង់មកក្របនិងហុំព័ទ្ធទីតាំងនោះហាក់បីដូចជាការដ្ឋានសាងសង់ដើម្បីកុំឲ្យគេមើលឃើញភាពបាក់បែករបស់ព្រះពុទ្ធបដិមាព្រះចៅអធិការវត្តពន្យល់ថាដើមចមដែលគាត់មិនចង់ឲ្យព័ត៌មាននេះខ្ចោះខ្ចាយនោះទេព្រោះខ្លាចអ្នកស្រុកភ័យស្លន់ស្លោគិតថាវាជាប្រភ្នូលអាក្រក់ចំណែកដែលស្រុកទេសនិងខេត្តឈៀងម៉ៃផ្ទាល់កំពុងរងគ្រោះស្រាប់ដោយសារគ្រោះធម្មជាតិប៉ុន្តែដូចពាក្យថាដំរីងាប់យកចង្អេរទៅបាំងម្តេចនឹងចិត្តទីបំផុតរឿងនេះក៏ត្រូវបែកធ្លាយត្រឹមតែរយៈពេល2ថ្ងៃក្រោយប៉ុណ្ណោះពោលគឺឈានមកព្រឹកថ្ងៃអាទិត្យអ្នកសារព័ត៌មានជាច្រើនស្ថាប័នបានចុះទៅដល់ទីតាំងកើតហេតុបន្ទាប់ពីបានឃើញការបង្ហោះតាម Facebook របស់បុរសម្នាក់ព្រះសង្ឃក្នុងវត្តបានបង្ហើបថាហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 5:30 នាទីព្រឹកថ្ងៃសុក្រហើយនៅពេលដែលប្រកេះបាក់ធ្លាក់បានបង្កជាសម្លេងយ៉ាងខ្លាំងធ្វើឲ្យអ្នកគ្រប់គ្នានៅក្នុងវត្តភ្ញាក់ផ្អើលនិងស្ទុះមកមើលគ្រប់គ្នាព្រះពុទ្ធបដិមាព្រះអង្គបរិនិព្វានខ្នាតយៈនេះមានបណ្ដោយ 59.99 ម៉ែត្រត្រូវបានចាប់ដើមសាងសង់តាំងពីឆ្នាំ2020មុនពេលកើតហេតុបដិមានេះសឹងតែរួចរាល់ 100% ហើយនៅតែខ្វះប្រណិតទាំងសងខាងប៉ុណ្ណោះបដិមាដែលត្រូវចំណាយថវិកាសាងសង់មួយលានបាតនេះត្រូវគេសង្ស័យថាចាក់ស្ដាងស៊ីក្រាស់ពេកទើបมันមានគុណភាពអ្នកភូមិមួយចំនួននៅស្រុកដោយសាកេតនាំគ្នារិះគន់ថាប្រហែលជាសំណង់នេះថំស៊ីម៉ង់ប្រើដែកតូចៗពេកដែលมันអាចទ្រទ្រង់ព្រះពុទ្ធបដិមាទើបបណ្ដាលឲ្យបាក់រលំបែបនេះអ្នកស្រុកនិយាយថាមនុស្សមួយចំនួនទៀតក៏បាននិយាយផងដែរថាវាអាចជាប្រភ្នូលដែលថានឹងមានអ្វីមួយអាចកើតឡើងតែសំណាងហើយដែលវាបានបាក់មុនពិធីអភិសេកតែគ្រងធ្វើឡើងនាពេលឆាប់ៗដែលគ្រងនឹងមានមនុស្សរាប់ពាន់អ្នកចូលរួមនោះងាកចេញពីខេត្តឈៀងម៉ៃនៅឯខេត្តភូកេតឯនោះវិញពាក់ព័ន្ធរូបបដិមាខ្នាតយក្សស្រដៀងគ្នានេះដែរក៏កំពុងមានការព្រួយបារម្ភថាអាចនឹងមានហេតុការណ៍បាក់ស្រុតនៅជុំវិញទីតាំងព្រះពុទ្ធបដិមាខ្នាតយក្សព្រះពុទ្ធធំភូកេតពណ៌សធ្វើពីថ្មម៉ាបកម្ពស់45ម៉ែត្រមួយនេះគឺជានិមិត្តរូបដ៏សំខាន់មួយរបស់ខេត្តភូកេតនិងស្ថិតនៅកំពូលភ្នំទើបតែកើតមានហេតុការណ៍បាក់ដីចុះពីភ្នំសម្លាប់មនុស្ស13នាក់កាលពីចុងខែសីហាហើយពេលនេះត្រូវបានអាជ្ញាធរជំនាញនាយកដ្ឋានធនធានរ៉ែថៃប្រមានពីឱកាសនៃការបាក់ដីបន្ថែមទៀតនាពេលអនាគតអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នា